បាទបងប្អូនខ្ញុំតែងតែទទួលសំណួរជាច្រើនបាទពីបងប្អូនតែងតែឆ្ងល់សួរខ្ញុំថាអឺលោកគ្រូបាទតើខ្ញុំអាចទិញតែម្សៅប្រូតេអ៊ីននេះទៅញ៉ាំបានទេបាទជាអាហារពេលព្រឹក OK អញ្ចឹងសូមជម្រាបជូនបងប្អូនថាប្រូតេអ៊ីននេះបាទយើងញ៉ាំទៅវាអត់កើតទេបាទយើងត្រូវញ៉ាំលាយចូលជាមួយកំប៉ុងវែងនេះឧទាហរណ៍ថាបងប្អូនលាយជាមួយរសជាតិនេះ strawberry បងប្អូនទិញប្រូតេអ៊ីនហ្នឹងទៅដាក់ចូលគ្នាទៅប្រូតេអ៊ីនហ្នឹងតែមួយស្លាបព្រាទេហើយកំប៉ុងវែងនេះបាទយើងដាក់2ស្លាបព្រាហើយអាកំប៉ុងវែងនេះបាទជំរាបជូនបងប្អូនថាយើងមាន5រសជាតិហ្នឹងហើយមាន strawberry មាន vanilla មានសូកូឡាមានរសជាតិចេកហើយរសជាតិ cookie អញ្ចឹងបងប្អូនស្រឡាញ់រសជាតិមួយណាឬក៏ចូលចិត្តរសជាតិមួយណាអឺញ៉ាំមួយហ្នឹងទៅហ្នឹងហើយហើយកំប៉ុងវែងនេះបើសិនជាបងប្អូនអត់សូវមានថវិកាទេបងប្អូនអាចទិញកំប៉ុងវែងនេះវិញហ្នឹងហើយមកកំប៉ុងបានតែបើប្រូតេអ៊ីននេះអត់កើតទេហ្នឹងហើយទីមួយយើងញ៉ាំទៅវាអត់ឆ្ងាញ់បាទហ្នឹងហើយវាអត់ឆ្ងាញ់បាទហើយប្រូតេអ៊ីនទៅវាបើសិនបងប្អូនលាយជាមួយកំប៉ុងវែងនេះឆ្ងាញ់តែម្ដងមានន័យថាពីរនេះដូចបន្លែនិងសាច់អញ្ចឹងបាទឆ្ងាញ់តែម្ដង OK ជាអាហារពេលព្រឹកហ្នឹងហើយអត់អីទេបងសិនបើសិនជាបងប្អូនមានចម្ងល់អីបន្ថែមអាចសួរខ្ញុំបានបាទអរគុណច្រើន។